លោកគ្រូបំពេញបន្ថែមជូននិស្សិតទាំងអស់គ្នាបន្តិចពាក់ព័ន្ធជាមួយនឹងការបញ្ចេញសម្លេងពាក្យមួយឯកអគ្គរដ្ឋទូតឬឯកអគ្គរាជទូតវិសាវ៉ាញ់និងភាសាអង់គ្លេសលោកគ្រូសូមឲ្យមានការចាប់អារម្មណ៍លើពាក្យនេះបន្តិចប្រសិនណាបើយើងនិយាយថាឯកអគ្គរាជទូតមានន័យថាប្រទេសដែលបានបញ្ជូនអំបាសាដឺ ឬក៏ ឯកអគ្គរាជទូតនេះមកគឺជាប្រទេសដែលប្រកាន់យករបបប្រជានិយមឧទាហរណ៍ថាករណីប្រទេសថៃចុះឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំនៅកម្ពុជាកម្ពុជាយើងបញ្ជូនទូតចេញទៅក្រៅប្រទេសក៏ដូចគ្នាដែរអញ្ចឹងយើងនឹងត្រូវប្រើប្រាស់វាក្យសព្ទឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពចំពោះប្រទេសដែលមិនមែនជាប្រទេសប្រកាន់យករបបប្រជានិយមទេលោកគ្រូលើកឧទាហរណ៍ករណីប្រទេសបារាំង ករណីនេះអំបាសាដឺឬឯកអគ្គរដ្ឋទូតរបស់គាត់ដែលមកបំពេញការងារនៅកម្ពុជារបស់យើងឈ្មោះដែលយើងត្រូវប្រើប្រាស់យើងមិនដាក់រាយទេយើងប្រើពាក្យឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពហេតុអីពីព្រោះប្រទេសបារាំងមិនមែនជាប្រទេសដែលប្រកាន់យករបបប្រជានិយមទេប៉ុន្តែជាប្រទេសដែលប្រកាន់យករបបសាធារណរដ្ឋនិយមចឹងក្នុងករណីនេះយើងប្រើពាក្យត្រឹមតែឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាព ពាក្យពេញដែលត្រូវបានគេប្រើប្រាស់នៅក្នុងអនុសញ្ញាទីក្រុងវៀនឆ្នាំ1961ស្តីពីទំនាក់ទំនងការទូតឡកងវ៉ុងស៊ុងទៅវៀនសិលារឺឡាស៊ុងឌីប្លូម៉ាទិកពាក្យពេញតែម្ដងគឺគេប្រើពាក្យឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពដូច្នេះអ្នកទាំងអស់គ្នាអាចប្រើពាក្យពេញនេះក៏បានឬក៏បើអត់ទេអ្នកទាំងអស់គ្នាអាចប្រើប្រាស់ត្រឹមតែពាក្យឯកអគ្គរដ្ឋទូតឬឯកអគ្គរាជទូត លោកគ្រូសូមទាញការកត់សម្គាល់កន្លែងនេះបើសិនណាជានៅក្នុងភាសានិយាយយើងអាចប្រើប្រាស់ត្រឹមតែពាក្យថាឯកអគ្គរដ្ឋទូតឬឯកអគ្គរាជទូតប៉ុនក្នុងករណីដែលយើងធ្វើលិខិតចេញទៅក្រសួងស្ថាប័នជាផ្លូវការសូមប្រើប្រាស់ងារពេញលិញរបស់ពួកគាត់ឥឡូវយើងគិតអំពីការបញ្ចេញសម្លេងជាភាសាបារាំងនិងភាសាអង់គ្លេស អ្នកនរអគ្នាចាំស្ដាប់ណាយើងនិយាយភាសាអង់គ្លេសមុនចោះឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពភាសាអង់គ្លេសយើងប្រើពាក្យ Ambassadeur Extraordinary and Plenipotentiary Ambassadeur Extraordinary and Plenipotentiary Ambassadeur Extraordinary and Plenipotentiary ជាភាសាបារាំង Ambassadeur Extraordinaire et Plénipotentiaire Ambassadeur Extraordinaire et Plénipotentiaire Ambassadeur extraordinaire et plénipotentiaire. ន្តិញចាំមើមានអីពិបាកចុះហេតុអីបានជាបរោបត់ចម្រៀងវែងវែងជីច្រើនកូនសិស្សទាំងអស់គ្នាអាចចាំបានហើយត្រឹមតែពាក្យប្រមាណម៉ាត់ប៉ុណ្ណឹងនិស្សិតទាំងអស់គ្នាចាំមិនបានមើលលោកគ្រូសួរអញ្ចឹងមានន័យថាយើងមិនទាន់ដាក់ចិត្តដាក់កាយនៅក្នុងការទន្ទិញទេបើសិនជាមានចិត្តស្រឡាញ់និងទន្ទិញលោកគ្រូជឿថាពាក្យប៉ុណ្ណឹងគឺអាចចាំបានហើយ បរោបត់ចម្រៀងខ្លះវែងចងងប់និស្សិតទាំងអស់គ្នាអាចចាំបានឧទាហរណ៍បត់ស្នែខ្នងសុបិនរៀបត្រីបាត់អូនគ្មានអូនបងរស់មិនបានជុំមិនក៏ចាំហើយចំពាក្យប្រមាណម៉ាត់ប៉ុណ្ណឹងមិនក៏អ្នកទាំងអស់គ្នាពិបាកម្ល៉េះតែលោកគ្រូនិយាយត្រូវទេអញ្ចឹងលោកគ្រូជួយបន្ថែមក្នុងក្របខណ្ឌនៃការបញ្ចេញសម្លេងហើយមិនមែនថាការបញ្ចេញសម្លេងរបស់លោកគ្រូនឹងវាល្អឥតខ្ចោះប៉ាក់ហ្វីអីទេប៉ុន្តែគឺអាចស្ដាប់
ការបញ្ចេញសម្លេងពាក្យ Ambassadeur Extraordinaire សូមឲ្យមានការកត់សម្គាល់នៅពេលដែលអ្នកទាំងអស់គ្នាធ្វើដំណើរតាមផ្លូវហើយអ្នកទាំងអស់គ្នាឃើញឡានដែលមានផ្លាកលេខ CM នោះគឺជាឡានដែល Ambassadeur គាត់ជិះនៅក្នុងនឹងហើយហើយឡានហ្នឹងមានទង់ជ័យចំណាំមើលខ្លួនឯងទៅទង់ជ័យរបស់ប្រទេសណាគឺ Ambassadeur របស់ប្រទេសនោះហើយពីព្រោះពាក្យ CM នេះមកពីពាក្យថា Chef de Mission Diplomatique ប្រមុខបេសកកម្មការទូតសំណួរយើងសួរតទៅទៀតលោកគ្រូបើសិនណាជាខ្ញុំឃើញអញ្ចឹងហើយតើខ្ញុំត្រូវធ្វើម៉េចលោកគ្រូស្នើសុំមួយចំណុចសូមផ្ដល់សិទ្ធិអធិភាពឲ្យឡានទាំងអស់នោះសូមកុំនៅគៀកឡានទាំងអស់នឹងពេកដើម្បីឲ្យគេធ្វើដំណើរដោយមិនមានការទើសតែងករណីនេះវាបង្ហាញអំពីប្រជាជាតិមួយដែលយល់ដឹងអំពីច្បាប់អន្តរជាតិអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងចុះសូមអរគុណ